ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំនាំបងប្អូនមកទស្សនាទីក្រុងស៊ីដនីម្ដងចា៎សម្រាប់ទីតាំងដែលនឹងខ្ញុំចង់បង្ហាញបងប្អូននៅថ្ងៃនេះគឺទី1 Spin Harbour Bridge និងទី2 Opera House បងប្អូនតោះទស្សនាទាំងអស់គ្នាចា៎ឥឡូវនេះនឹងខ្ញុំកំពុងតែឆ្លងកាត់ Spin Harbour Bridge ចា៎យើងឃើញ Spin នឹងធំមែនតើបងប្អូន Spin នឹងធំចា៎ហើយយើងធ្វើដំណើរឆ្លងកាត់ស្ពានទៅកាន់តំបន់ស៊ីដនីនោះចា៎ជាស្ដាយនៅពេលដែលចុះពីបលៀនយើងត្រូវឆ្លងកាត់ចូលទៅស៊ីដនីគេមុនណាបងប្អូនព្រោះខ្ញុំត្រូវធ្វើដំណើរទៅកាន់ស៊ីដនីនោះចា៎បន្ទាប់ពីឆ្លងកាត់ស៊ីដនីទើបឆ្លងស្ពាន Harbour Bridge នឹងចា៎ទើបទៅដល់តំបន់ដែលនេះខ្ញុំស្នាក់នៅប៉ុន្តែដោយសារនេះខ្ញុំចង់ដាក់កាត់តរូបភាពដែលមើលទៅគួរឲ្យចាប់អារម្មណ៍មើលទិដ្ឋភាពវាស្ពានគេថាស្អាតប៉ុណ្ណាមុនទើបខ្ញុំដើមក្បាលវីដេអូទើបដាក់ស្ពាននឹងឲ្យបងប្អូនទស្សនាចាអូខេឥឡូវយើងបន្តមកទស្សនានៅក្នុងទីក្រុងគេម្ដងចាយើងឃើញថាទីក្រុងរបស់គេមានអាគារខ្ពស់ពោះច្រើនហើយក៏មានកន្លែងជួសជុលផ្សេងៗដែលគេធ្វើបន្តទៀតដែរបងប្អូនចាអ្វីដែលខ្ញុំចាប់អារម្មណ៍គឺអាគារខ្ពស់គេមានផ្លូវខ្វែងខ្វាត់លើក្រោមចាចរាចរគេក៏មានរបៀបចាហើយទីក្រុងគេធំបងប្អូនខុសប្លែកពីរដ្ឋដែលខ្ញុំរស់នៅចាហើយបន្តិចទៀតនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីទិដ្ឋភាពនៅគិចិតចាជាក់ស្ដែងជាមួយនឹង Spin Harbour Bridge និង Opera House ធានាថាបងប្អូននឹងជាប់ចិត្តដារ៉ាំតែម្ដងបងប្អូនព្រោះទេសភាពនៅទីនឹងស្អាតខ្លាំងមែនតែនចាពីទោះពីពួកយើងបានចូលនៅកន្លែងសម្រាប់ហើយយើងក៏បានមកទស្សនានៅតំបន់អបភារាហើយតែម្ដងហើយវាជាផ្លូវឬក៏ជាស្ពានដែលយើងឆ្លងកាត់ទៅតំបន់នោះតែម្ដងបងប្អូនមកកន្លែងពីទិដ្ឋភាពតាមផ្លូវវិញទេសភាពស្អាតខ្លាំងមែនតែនបងប្អូនទោះបីជាវានៅក្នុងទីក្រុងក៏ប៉ុន្តែក៏ប៉ុន្តែទិដ្ឋភាពរូបភាពអាគារខ្ពស់ខ្ពស់ប្រកេស្អាតណាស់បងប្អូនស្អាតមែនតើចាវាប្លែកផ្នែកសម្រាប់យើងណាបងប្អូនចានេះបងប្អូនកន្លែងមើលពីលើស្ពានក៏ឃើញអបរាហើក៏ឃើញមានស្ពានក៏ឃើញមានកប៉ាល់គាត់ណាយើងឃើញយើងមានអារម្មណ៍ថាស្អាតមែនតើជាប់ចិត្តតែម្ដងបងប្អូនចាយើងត្រូវឆ្លងកាត់ស្ពាននឹងហើយយើងបកទៅជុំមកខាងទៀតដើម្បីចូលទៅកាន់អបរាហើយចាចាឡើយជីកូនកូនមើលទេសភាពឥឡូវយើងមកដល់អបរាហើយហើយបងប្អូនតោះទស្សនាថាតើអបរាហើយនឹងស្អាតប៉ុណ្ណាដូចគេល្បីលើពិភពលោកថាអបរាហើយនឹងស្អាតចាតោះអញ្ចឹងទៅទស្សនាទាំងអស់គ្នាចាយើងចុះដោយសារខាងក្រុមគូសានេះខ្ញុំមានបងប្អូនគាត់ជួយជូនមកតម្លាក់នៅទីនឹងចាយើងចុះបានត្រឹមនេះដើម្បីយើងបន្តដំណើរទៅកាន់ខាងមុខនាងខ្ញុំសូមបញ្ជាក់ពីអាកាសធាតុនៅទីនោះបន្តិចបងប្អូនដោយសារថ្ងៃដែលនាងខ្ញុំទៅនឹងអាកាសធាតុនៅទីនោះគឺវាក្តៅហើយអ្វីដែលសោកស្ដាយបំផុតគឺនាងខ្ញុំអត់បានធៀមលាបឡេការពារកម្ដៅថ្ងៃហើយអាវរបស់នាងខ្ញុំពាក់នឹងដៃខ្លីទៀតអញ្ចឹងទៅវាធ្វើឲ្យបឺនខ្លាំងហ្មងបងប្អូនចាអាលាបស្បែកយើងចាអលិស្បែកខ្លាំងអញ្ចឹងបើសិនជាបងប្អូនចង់មកលេងនៅទីនេះមិនថានៅទីណាក៏ដោយមិនថានៅស្រុកខ្មែរយើងក៏ដោយមិនថានៅអូស្ត្រាលីក៏ដោយប៉ុន្តែអ្វីដែលខ្ញុំចង់ផ្ដោតគឺប្រទេសអូស្ត្រាលីបើសិនជាខែក្តៅបងប្អូនអាចបានលៀបលេងកាពីក្តៅថ្ងៃមិនថាមុខមិនថាដៃជើងទេបងប្អូនគឺអាចប្រឈមនឹងការកលិស្បែកទេបងប្អូនចាកលិស្បែកខ្លាំងចាអូខេឥឡូវយើងបានមកដល់ហើយនេះបងប្អូនទស្សនាទិដ្ឋភាពនៅជុំវិញយើងគឺថាស្អាតខ្លាំងមែនតើបងប្អូនបងប្អូនមកទស្សនាផ្ទាល់វាពិតជាស្អាតជាងអ្វីដែលនឹងខ្ញុំបានថតបងប្អូនចាស្អាតខ្លាំងណាស្អាតមែនតើបងប្អូនអើយហើយសម្រាប់ភ្ញៀវទេសចរមួយមួយចានាំគ្នាថតរូបអត់ហ៊ានដើរចេញពីកន្លែងហ្នឹងម្នាក់ម្នាក់ថតយ៉ាងហោចក៏មួយម៉ោងដែរបងប្អូនគ្រប់ក្បាច់គ្រប់ style គ្រប់ mode ទាំងអស់ចាព្រោះនៅជ្រុងណាក៏ស្អាតនៅជ្រុងម្ខាងអបរាហៅនៅកណ្ដាល Spin Harbour Bridge នៅជំហៀងនេះគឺកប៉ាល់ហើយនៅជ្រុងខាងទៀតគឺអាគារខ្ពស់ៗនិយាយរួមទៅយើងអាចថតបានគ្រប់ជ្រុងទាំងអស់បងប្អូន
คือสะอาดเหม็นแต่จะหายยังเหยียบมาข้างในวิ่งก็มีอากีประตอตะมุกที่ฉวกที่เชิงตะวันจังบางโอนจะในจมวิ่งมีกลายทอดขบใบต่างออกบางโอนยังจังทอดชงนากระบาลไหนหากไปยังประตอตะแข่งมุกที่มีกลายที่จอดกระโนดถ้าบางโอนจะมีกลายที่จอดกระโนดสมัยที่กระโนดจะบางโอนบาบองโอนอาชีกันเอาเรื่องกับป้าแบบนี้มือเตสเพียบในจมบิงดมอนอัปราฮานังคือหัดตัดสาให้หัดตัดสบายเด็ดบองโอนมันตายเศร้าสไนแข่งกูสมกูซานในยมกอดอาเฮียนชีกอดคลายตะกอเคยตะกอลกคลังคลังกอดท่ากอดอาเคยตะกอลกเลยเฮียนชีชีตุกชีกันเอาชีกับป้าลังบัดให้บองโอนเนื้อสจ่าผัวเมียเนี่ยใจหายตะมาหายมือตะมันเฉยบองโอนเนื้อลกเมาคลังคลังนะบองโอนจ่าโดยซาตักเฉยยังให้ตักเมื่อเคยตักปัวหลังคิวสะอาดสะอาดมองมองโอนจ้าปัสสันจะตักแหกก็สะอาดได้โดยซากลายนั่งตักเฉยสะอาดจ้าจ้ามองโอนปัสสันจะมีโอกาสอาจมาเลยในทีนี้คือมันเคาะมันน้องให้มองโอนยมเหมือนแมนมีเจตนาจังโปรโมทประเทศเกย์มองโอนมันแต่จะสร้างเคยแต่สะอาดจังนะคนละจังในน้องมองโอนถ้าบ้าอาจมีโอกาสมาเลยทีนี้กูแต่มาเลยแบบน้องโอเคชมเรียบร้อยชุบคะแนนวิดีโอแบบปีในดำเนินกำลังมาการติดของซิดนีย์บ๊ายบาย